សន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គមYouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានមួយថ្មីមួយទៀតហើយហេតុតែគេជាអ្នកមានទស្សនៈទស្សនវិជ្ជាបន្ទុកទឹកនៃជើងសត្វតែនេះពេញតែម្ដងឡើងគេញាក់សាច់គ្រប់គ្រប់គ្នាក្នុងពេញប្រិយមិត្តច្បាស់ជាជ្រាបរួចក៏ស្គាល់ផងដែរតារាចម្រៀងនៃជើងក៏ដូចជាអតីតតារាកំប្លែងផងដែរនោះខណៈនេះនៃជើងវិវត្តខ្លួនជាតារាចម្រៀងល្បីរូបនេះដែលមានអ្នកគាំទ្រច្រើនផងដែរពេលនេះដែលផ្ទះវិឡារបស់នាយជើមដែលជាតារាចម្រៀងនៅក្នុងផលិតកម្មសាន់ដេសាងសង់រួចរាល់អស់ហើយដោយមើលពីខាងក្រៅពិតជាស្រស់ស្អាតមិនធម្មតាដោយមានការសរសើរចំពោះការខិតខំប្រឹងប្រែងរបស់នាយជើមចំពោះសមិទ្ធផលមួយនេះយ៉ាងណាមិញពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងកាលពីពេលថ្មីៗនេះតាមរយៈវីដេអូរបស់លោកខេសុន1ទន្ទឹមនឹងនេះដែរលោកខេសុន1ចង់វាងសារព័ត៌មានសតាវត្ត IC20 ក៏បានសម្ដែងនៅការអារម្មណ៍ភ្ញាក់ផ្អើលជាខ្លាំងនិងមានបានមានការលើកឡើងយ៉ាងដូចនេះថាងាកមកមើលបន្ទប់ទឹកនៃជើងវិញម្ដងក៏រន្តាយបន្ទប់គេវិញប្រហែលជាផ្ទះមួយល្វែងពិតជាឈាមអណ្ដែតមែនគួរជើងឆានែលកំសាន្តភូមិសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណព័ត៌មានទី2អាណិតគាត់ណាស់លោកពូនស្ងោតិចតួចដើម្បីចិញ្ចឹមប្រពន្ធកូនត្រូវសន្តិសុខកោះពេជ្រចាប់យកទាំងអស់ខណៈបរោះរូបនេះសំទុះព្រោះថ្ងៃនេះលោកមិនដែរជីវិតមនុស្សម្នាក់ម្នាក់មានវាសនាមនុស្សគ្នាទេពួកយើងមានសំណាងដែលបានកើតក្នុងផែនដីតែមួយដែលមានមនុស្សចម្រុះជាតិសាសន៍សរុបជាង7000លាននាក់តែរឿងគួរឲ្យសោកស្ដាយគឺវាសនារបស់មនុស្សយើងគ្រប់គ្នាសុទ្ធតែខុសៗគ្នាទៅតាមបែបផែនលក្ខខណ្ឌជីវិតរៀងខ្លួនជាស្ដីនៅមុននេះបន្តិចយោងតាមប្រភពករណី Facebookមួយមានឈ្មោះវីរៈបានធ្វើការបង្ហោះរឿងរ៉ាវគួរឲ្យអាណិតអាសូរជាខ្លាំងដោយបារម្ភក្រៃក្រោធាក់កង់លក់ពោតស្ងោត្រូវបានសន្តិសុខនៅក្នុងកោះពេជ្របានចាប់យកពោតស្ងោរបស់គាត់ទៅបាត់ខណៈបារម្ភរូបនេះសូមអង្វរលើកលែងទោសឲ្យគាត់ម្ដងតែមិនអាចកែប្រែកលតិសៈបានក៏ត្រូវសន្តិសុខយកទៅហើយគាត់ក៏ធាក់កង់ត្រឡប់ទៅផ្ទះតែម្ដងខាងក្រោមនេះជាការសរសេររៀបរាប់របស់ម្ចាស់ករណីដោយបានឲ្យដឹងថាខ្មែរដូចគ្នាទេអីក៏អាក្រក់ម្លេះអាណិតគាត់ណាស់លោកពូស្ងោតិចតួចដើម្បីចិញ្ចឹមគ្រួសារឥឡូវត្រូវសន្តិសុខកោះពេជ្រចាប់យកទៅបាត់ទៀតគាត់បានលើកដៃសំពះសុំទោសតាក់ដែរគាត់ថាបងសុំម្ដងទៅគាត់នឹងបណ្ដាកង់ចេញតែសន្តិសុខនៅតែមិនព្រមហើយសន្តិសុខលើកពូស្ងោដាក់លើម៉ូតូជិះចេញទៅហើយគាត់ក៏ជិះកង់ចេញទៅតាមក្រោយបាត់ទៅឆានែលកំសាន្តភូមិសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា